សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាទៀតហើយអញ្ចឹងវិវៈមុនយើងបានសិក្សាពីវីដេអូរបស់យើងមួយចំនួនហើយពីមេរៀនមុនមុនមែនទេអញ្ចឹងពីរយៈមុនយើងបានសិក្សាអំពីព្យញ្ជនៈដែលមានអីគេត្រីស័ព្ទអញ្ចឹងពេលនេះយើងមករំលឹកពីពាក្យដែលមានត្រីស័ព្ទទាំងអស់គ្នាអញ្ចឹងចំណងជើងរបស់យើងយើងដាក់ថាម៉េចរៀនពាក្យអញ្ចឹងពេលនេះយើងមកមើលពាក្យរបស់យើងទាំងអស់គ្នាពាក្យរបស់យើងមានអីខ្លះទី1មានអីគេពាក្យនេះគេអានថាម៉េចឡើយគេបកបមកដើម្បីមុននឹងយើងអានពាក្យនឹងដាច់គឺយើងត្រូវមានការឯគេការប្របកបតែបងប្អូនបងចេះស្រាប់ណាឧទាហរណ៍ពាក្យចៅយើងរៀនរួចហើយអញ្ចឹងយើងចាំបាច់បកបទៀតទេព្រោះពេលយើងឃើញពាក្យហ្នឹងយើងដឹងថាពាក្យហ្នឹងគឺចៅអញ្ចឹងយើងបាច់ចាំមានបកបអីញញាយច្រើនទេមែនទេយើងដឹងថាចៅបន្តមកទៀតអានេះឯគេស៊ូនេះទៀតតះនេះគេដៃតើមកនេះទៀតហូពេលនេះគឺសម្រាប់តែយើងមិនគឺយើងចេះស្រាប់ដោយសារយើងបានសិក្សាមួយចំនួនហើយពីព្យញ្ជនៈពួកអពួកអពីការបង្កប់ស្រំផ្សំចូលគ្នាមែនទេអញ្ចឹងពេលនេះគឺយើងមកអានទាំងអស់គ្នាអញ្ចឹងពេលនេះគេអានថាម៉េចចៅស៊ូទៀះដៃហូអញ្ចឹងគេបង្កប់មកថាម៉េចចរសាអៅចៅសត្រីស័ព្ទសដាសរអ៊ូស៊ូតដាសរះទៀះដដាសរអៃដៃហត្រីស័ព្ទហោដាសរអ៊ូហូអញ្ចឹងមានន័យថាចៅស៊ូទៀះដៃហូអញ្ចឹងយើងចាប់បានមួយឃ្លាត្រូវទេអញ្ចឹងយើងខានវាមួយតមកទៀតយើងមើលមកពាក្យរបស់យើងមួយទៀតពាក្យរបស់យើងនេះអីគេអដាសអាអាវសឡាពីវដាក់ស្រាវ៉ានេះទៀតញោសឡាពីញោដាក់ស្អាមញ៉ាំអីនេះគេតដាក់ស្រាអៅតៅចុះពាក្យនេះអានថាម៉េចហត្រីស័ព្ទហដាក់ស្រាអ៊ូហ៊ូយើងគេអានមកតាសំទុះអាវ៉ាញ៉ាំតៅហ៊ូអញ្ចឹងយើងអានអាវ៉ាញ៉ាំតៅហ៊ូអាវ៉ាញ៉ាំតៅហ៊ូត្រង់នេះអញ្ចឹងពាក្យទាំងអស់ហ្នឹងគឺចេញមកពីការបង្កប់ព្យញ្ជនៈពួកអនិងពួកអដែលយើងរៀនពីវគ្គមុនមកដូចខ្ញុំធ្លាប់ប្រាប់បងប្អូនទាំងអស់គ្នាអញ្ចឹងបើបងប្អូនទាំងអស់គ្នាមិនចេះពីការបង្កប់ព្យញ្ជនៈមកបងប្អូនទាំងអស់គ្នាមិនអាចអានពាក្យទាំងនេះបានទេអញ្ចឹងពាក្យដែលផ្សំនឹងស្រៈមួយចំនួនហ្នឹងគឺវាជាគ្រឹះរបស់ពួកពាក្យទាំងហ្នឹងឡើយយើងមើលមកពាក្យយើងនេះមួយទៀតគេថាម៉េចតដាក់សាអាតាតមកនេះគេហត្រីស័ព្ទហដាក់ស្រៈអ៊ីដាក់ស្រៈអ៊ីភីនេះគេលោដាក់ស្រៈអ៊ីលីកដាក់ស្រៈអៅកៃសត្រីស័ព្ទសោដាក់ស្រៈអ៊ូស៊ូនេះគេអានថាម៉េចតាហ៊ីលីកៃស៊ូចឹងពាក្យទាំងអស់ហ្នឹងគឺចេញមកពីការបង្កប់ពីគ្នាណានេះគឺយើងខណ្ឌមានន័យថាយើងចប់មួយពាក្យរបស់យើងចឹងអានថាតាហ៊ីលីកៅស៊ូតោះមកទៀតយើងមើលមកពាក្យរបស់យើងមួយទៀតគេអានថាម៉េចប៉ោដាក់ស្រូវពូបត្រីស័ព្ទបដាក់ស្រអ៊ីប៊ីធដាក់ស្រអាថាតោដាក់ស្រអ៊ីទី
now ដាក់ស្រៈ is នេះ or ត្រីស័ព្ទ or ដាក់ស្រៈ u u នឹងអីគេ or so so រដើម្បីគេអមពាក្យរបស់យើងគឺមានន័យថា u or មនុស្សច្រើនកោះកមែនទេអញ្ចឹងគេអានមក pu b សំទោស pu b ថាទីនេះ u or pu b ថាទីនេះ u orចឹងពាក្យទាំងអស់ហ្នឹងដូចខ្ញុំប្រាប់បងប្អូនទាំងអស់គ្នាចឹងណាថាបងប្អូនបងប្អូនមិនបានសិក្សាពីវគ្គមុនឬក៏មិនបានសិក្សាពីភ្ជញ្ជនៈរបស់យើងនិងស្រៈរបស់យើងទេគឺបងប្អូនមិនអាចអានពាក្យទាំងហ្នឹងបានទេតោះណាចឹងបងប្អូនបងប្អូនមិនចេះពីអីគេភ្ជញ្ជនៈភ្ជញ្ជនៈរបស់យើងមានអីគេកខមែនអត់ពីអសកដល់អសអហើយនិងស្រៈរបស់យើងមានពីអសអីគេមានពីស្រៈអាដល់ស្រៈស្រៈអបងប្អូនបងមិនចេះពាក្យទាំងហ្នឹងបងប្អូនក៏មិនអាចមកអានពាក្យឬក្រាស់ខៀនរបស់យើងបានដែរណាអញ្ចឹងទាំងអស់ហ្នឹងគឺជាគ្រឹះហើយបងប្អូនចេះទាំងអស់ហ្នឹងហើយបងប្អូនត្រូវការទៀមទាចេះពីភ្ជញ្ជនៈផ្សំនឹងស្រៈទៀតហើយត្រូវចេះបែងចែកពីភ្ជញ្ជនៈពួកអនិងពួកអចេះបញ្ចេញនៃសំឡេងរបស់វាទើបបងប្អូនអាចអានពាក្យទាំងអញ្ចឹងបានអញ្ចឹងពាក្យទាំងអស់ហ្នឹងគឺវាសំខាន់ណាស់ជាគ្រឹះរបស់បងប្អូនសម្រាប់អានអត្ថបទឬក៏អានមេរៀនចឹងពេលហ្នឹងខ្ញុំបង្ហាញឲ្យបងប្អូនទាំងអស់គ្នាប៉ុណ្ណឹងវគ្គក្រោយខ្ញុំនឹងមានមេរៀនថ្មីទៀតមកបង្ហាញឲ្យបងប្អូនទាំងអស់គ្នាបាយបាយ